សួស្តីបងបងនេះធ្វើការតេស្ត echo និង ampli ជូនបងប្រុសបាទសម្រាប់ការកំងឈុតថ្មីគាត់យកទៅប្រើ4ទឹកមួយគូសាប់ក100ហើយនិង3ទឹកក75ចំនួនមួយគូអញ្ចឹងយើងធ្វើការរៀបជាសាប់សង់បងប្អូនសាប់ផ្សេងគឺសង់ផ្សេងឥឡូវយើងបើកសំឡេង ចាំលើ ខ្លួនខ្ញុំនេះក្រធំចាស់មិននឹងថាដូចនេះមិនដឹងមិនស អានេះយើងតេស្តសំឡេងសាប់QSC T8 បងប្អូនអាចប្រើជាមួយនឹងសាប់5ទឹកក100ចំនួនមួយធុងមួយ channel មួយធុងឬក៏មួយ channel នេះយើងអាចលេងក75បាន2ធុងបងប្អូនណាអញ្ចឹងពោលគឺបើសិនជាបងប្អូនលេង4ទឹកគឺបានចំនួន4គ្រាប់លេង5ទឹកបានចំនួន2គ្រាប់មួយ channel ក្នុងមួយគ្រាប់បងប្អូនសម្រាប់ក100បាទអញ្ចឹងអរគុណបាទសម្រាប់ការកំងបងប្អូនអាចស្រឡាញ់អាចតាក់ទងមកបាន Telegram របស់ខ្ញុំ088 7 584 call 015 23 55 58គ្រប់ប្រវត្តិទាំងអស់ញ៉ាបានគ្រប់25ខេត្តក្រុងបងប្អូនហើយបាទហើយសម្រាប់ទីតាំងគឺយើងនៅចិត្តចោមចៅបងប្អូនបាទប្រេកូនេះបងប្អូនស្គាល់ហើយណា MBA ផលិតផលថៃ model របស់វា MB 98ស៊េរីនេះមាន Bluetooth បងប្អូនមិនចាំបាច់បើកអីច្រើនគ្រាន់តែបើក power មកគឺវាចូលកន្លែង Bluetooth auto យើងគ្រាន់តែបើក search ក្នុងទូរស័ព្ទយើងមក connect ចូលទៅចាក់ចម្រៀងតាម YouTube ឬមួយក៏តាមchannel អីផ្សេងផ្សេងតាម Facebook អីក៏បានដែរតែតែបងប្អូនចាក់ទេចម្រៀងអញ្ចឹងបាទអរគុណបាទសម្រាប់ការកំង បងតាំងពីមានលាក់អាយចង់ឲ្យសប្បាយជាមួយនឹងអូនបងតាំងពីមានលាក់អាយចង់ឲ្យសប្បាយជាមួយនឹងអូន លក្ខណៈពិសេសរបស់ Eco នេះបងប្អូនចង់ភ្ញោចប៉ុណ្ណាញាក់ប៉ុណ្ណាគឺវាឡើងតាមដៃតែម្ដងបង High mid bass ជាមួយនឹង bass បងប្អូនណាចង់សេរីប៉ុណ្ណាគឺវាញាក់តាមដៃតែម្ដងបងប្អូននេះឃើញនេះខ្ញុំសេរី High អានេះ mid bass អានេះ bass អានេះ bass ដែរឡងនេះនេះ bass ដូចគ្នាអានេះ master ពលបងប្អូនបាទអានេះគឺយើងនៅឮសំឡេងខាង sub បើបងប្អូនបាទអានេះគឺស្មើនឹងអត់ឮសោះតែម្ដងគឺខាង play music អញ្ចឹងដោយឡែកខាង echo យើងនៅផ្នែកផ្សេងអញ្ចឹងយើងសេរីផ្នែកផ្សេងនេះបងប្អូននេះ echo អញ្ចឹងអានេះក៏សំខាន់ដែរអានេះ balance វាបងប្អូនសម្រាប់ចែក channel អញ្ចឹងយើងដាក់ចំកណ្ដាលឬសងខាងបងប្អូនណាអញ្ចឹងអត់មានអីបន្ថែមទៀតទេ ហើយចង់ថ្លៃដល់អ្វីនោះខ្លួនបងអូនយកទេ អូនព្រមហើយណាបង បើកទទួលវៃដូបងប្អូនមានអីវ៉ាន់ចាស់ចាស់អត់ដូរបានអីវ៉ាន់ខូចខូច ampli power ខូចខូចបងប្អូនយកមកអាចវៃដូបានណាបាទអញ្ចឹងអត់មានអីបន្ថែមទៀតទេបងប្អូនដែលចង់បានអាចតាក់ទងបានលេខ Telegram ដូចខ្ញុំបញ្ជាក់នៅខាងលើបាទអរគុណបាទសម្រាប់ការគ្រប់គ្រងបងប្អូនណាអរគុណជម្រាបលាបុកកើបងប្អូនណា បងឫស្សីបងបីកូន សំខាន់បងប្អូនចង់ភ្ញោចប៉ុន្មានក៏បានដែរ អេកូនេះបងប្អូនយកទៅប្រើលក្ខណៈចាក់ bass ចាក់អីគឺត្រូវបងប្អូនណាសេរីចេញច្បាស់ល្អចេញដាច់ល្អហើយប្រើវាអត់ងាយខូចបងប្អូនណាប្រើប្រាស់ធន់ ពី